បាទហើយកាលនេះម៉ាក់អី ម៉ាក់បងម៉ាក់ អូម៉ាក់និយាយសួរម៉ាក់ អញមកក្បាលបូមហ្នឹងលើ គេថាអ្នកធ្វើវីដេអូព្រៀនណាព្រៀនមែនណាកាត់មាត់ព្រែកមកក៏ឃើញតរេងតំណងតំណងអញ្ចឹងចង់មកសួរព័ត៌មានបងទេតែគាត់លក់តម្លៃប៉ុន្មានសមរម្យអត់នៅខេត្តកំពតយើងហើយលក់ដាច់អត់អញ្ចឹងនៅខេត្តកំពតយើងអញ្ចឹងណាបងប្អូនហើយដល់ពេលជិះម៉ូតូកាត់មាត់ព្រែកមកឃើញតំណងសួស្តីបងប្អូនអ្នកគ្នាខ្ញុំបាទវណ្ណដាកំពតពេលនេះដែរនៅបណ្ដោយមាត់ព្រែកកំពតតែម្ដងនៅចិត្តតែកន្លែងធ្វើម៉ាត់ដៃនេះបងប្អូនហើយមេឃភ្លៀងដល់ហើយនេះមកបណ្ដាតាំងពីព្រឹក OK បងប្អូនឥឡូវឃើញអ្នកលក់តរេងបងប្អូនក៏ពិតតរេងចង់ញ៉ាំប៉ុន្តែដល់ពេលឃើញអ្នកលក់រត់តែចង់ញ៉ាំទៀតអ្នកលក់អៀនបងប្អូន មានសួរបង បងឈ្មោះអីដែរ ឈ្មោះអភ័ក្របង ឈ្មោះអីភ័ក្រ សុភ័ក្របង សុភ័ក្រភ័ក្រក្តីហ៎ OK ថ្ងៃនេះជិះកាត់មាត់ព្រែកមកក៏ឃើញតរេងតំណងតំណងអញ្ចឹងចង់មកសួរព័ត៌មានបងទេតែគាត់លក់តម្លៃប៉ុន្មានសមរម្យអត់នៅខេត្តកំពតយើងហើយលក់ដាច់អត់អញ្ចឹងនៅខេត្តកំពតយើងអញ្ចឹងណាបងប្អូនហើយដល់ពេលជិះម៉ូតូកាត់មាត់ព្រែកមកឃើញតំណងឃើញតរេងតំណងពេកអញ្ចឹងក៏ចង់មកចូលសួរព័ត៌មានអ្នកលក់ថាតរេងលក់តម្លៃមិនហើយគាត់លក់ដាច់អត់នៅខេត្តកំពតយើងសេដ្ឋកិច្ចមិនដែរអញ្ចឹងណាដូចខ្ញុំនិយាយអញ្ចឹងតរេងចង់ញ៉ាំហើយប៉ុន្តែដល់ពេលឃើញអ្នកលក់រត់តែចង់ញ៉ាំទៀត មែនណាបងប្អូន comment មួយ OK ជុំមកលក់តរេងបើកលក់ពីម៉ោងប៉ុន្មានដល់ម៉ោងប៉ុន្មាន បងបង7ដល់ម៉ោង11យប់បង ម៉ោង7ដល់ម៉ោង11យប់មែនអញ្ចឹងលើសពី10ម៉ោងទៀតបាទហើយកាលនេះម៉ាក់អី ម៉ាក់បងម៉ាក់ អូម៉ាក់និយាយសួរម៉ាក់ អញមកក្បាលបូមហ្នឹងលើ គេថាអ្នកធ្វើវីដេអូព្រៀនណាព្រៀនមែនតរេងនេះយកពីខាងណាវិញបង នប់តាក់ឡាបង ទៅនប់តាក់កាឡាបាទហើយនេះតរេងអីវិញ ត្រេនពុជម៉ាន់ថងបង មិនថងចាខាងលើដូចគ្នាទេ ដូចគ្នាទាំងអស់ មិនថង1គីឡូប៉ុន្មាន ម៉ាន់ថង23000បង 23,000អូយបងប្អូនសាច់តំណងនេះកាមេរ៉ាមិនចាក់ចិត្តតិចមើលគាត់បកឲ្យយើងមើលដាក់នេះឲ្យសាច់ស្អាតស្អាតណា23,000 1គីឡូចាស់បើសិនខ្ញុំទិញអី1គីឡូអត់មាន discount អីឲ្យហ៎ បងទិញគាត់ឲ្យតែ15000ឯងបង អីចុះឲ្យច្រើនមែនចុះគាត់ថាអី23,000ដល់ពេលបញ្ចុះសល់15,000មិនខាតបញ្ចុះដល់ហើយលុះខ្សែបងហើយសម្រាប់ទីតាំងយើងដែរនៅចិត្តនឹងគោស្ពានចាស់បងប្អូនបងប្អូនណាបណ្ដោយទៅមាត់ព្រែកខាងកន្លែងបណ្ដោយមុខពេករត់ហ្នឹងខាងមាត់ព្រែកយើងហ្នឹងណាបងប្អូនអាចមកទិញបាន1គីឡូតែ23,000ទេពុនថងយកអ្នកខេត្តកំពតយើងផ្ទាល់តែម្ដងណាពីខាងណាមិញ ខាងកូនសត្វបង ហ្នឹងហើយនៅខេត្តកំពតយើងតរេងកំពតយើងបងពុនថង។